4បេក្ខជននីរតនាតាំងពីវគ្គដំបូងខ្ញុំហាក់បីដូចជាមិនសូវមានទំនុកចិត្តខ្ពស់លើខ្លួនឯងតតែសោះក៏ប៉ុន្តែឈានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះគឺខ្ញុំបាទកាន់តែជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងមានវិញ្ញាសាជាច្រើនដែលខ្ញុំបាទបានទទួលហើយខ្ញុំបាទបានខិតខំប្រឹងប្រែងពុះពៀរយ៉ាងខ្លាំងដើម្បីធ្វើយ៉ាងណាឲ្យទស្សនិកជនពេញចិត្តសម្រាប់វិញ្ញាសានៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះមិនថាខ្ញុំបាទជាបេក្ខជនទេដែលភ្ញាក់ផ្អើលសូម្បីតែទស្សនិកជនក៏ខ្ញុំជឿជាក់ថាភ្ញាក់ផ្អើលដោយឬខ្ញុំបាទដែរខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពដែលខ្ញុំអាចធ្វើទៅបានហើយខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនទាំងអស់ដែលតែងតែគ្រប់គ្រងដល់រកខ្ញុំបាទនិងបន្តការគ្រប់គ្រងដល់រកខ្ញុំបាទបន្តទៀតដែលខ្ញុំបាទនីរតនាមានលេខសម្គាល់លេខ4 Cambodian Idol អ្នកហើយស្រូអ្នកពាក់កណ្ដាលផ្ដាច់ព្រាត់គេក្បត់ដងវិញទុំបងនៅស្រឡាញ់ក៏គេដេញឲ្យបងទៅគេនោះមិនចេញស្មងមិនចេញធ្វើមនុស្សត្រឹមត្រូវក៏មិនឲ្យបងនៅធ្វើមនុស្សស្មងដែរបែកពីក៏នឹកអូសុំទោសមូននៃរឿងគ្រប់យ៉ាងតែពីមុនក្អេងក្អាងពេលមានគេហ៊ានដៀលអូនស្រែតពេលនេះដឹងខ្លួនខំក៏ជាពេលមិនអាចក្បែរចិត្តចង់បកក្រោយដែរតែសែនខ្មាស់អូមិនមែនអូនមិនដល់គេព្រោះបងទេអោគេភ្លេចស្មួនខាញ់គេឡើយក៏ផងខ្លួនទុំឲ្យអូនឈឺចាប់ម្នាក់ឯងបងពីមុនឈួតបាត់ហើយគ្មានថ្ងៃឡើយធ្វើសងសាទៀតទេស្អប់បងទៅឆាប់មានគេបងសុំតែអូនក្រោយខ្នងមិនមែនអូនមិនដល់គេព្រោះបងទេអូបគេភ្លេចស្មួនខាញ់គេឡើយក៏ផងខ្លួនទុំឲ្យអូនឈឺចាប់ម្នាក់ឯងបងពីមុនឈួតបាត់ហើយគ្មានថ្ងៃឡើយធ្វើសងសាពីទេស្អប់បងទៅឆាប់មានគេបងសុំតែនឹកអូនក្រោយខ្នងស្អប់បងទៅឆាប់មានគេបងសុំតែThank you.
អូនក្រោយខ្នងអរគុណអរគុណនៃសម្លេងគាំទ្រក៏ដូចជាស្នូលទេដៃបាទនេះគឺជាកម្លាំងចិត្តមួយដ៏ធំធេងសម្រាប់ខ្ញុំបាទក៏ដូចជាបេក្ខជនទាំង4រូបបាទខ្ញុំបាទថ្ងៃនេះបាទសប្បាយចិត្តខ្លាំងណាស់បាទបាទជាដំបូងខ្ញុំបាទក៏សូមគោរពជម្រាបសួរដល់បងប្អូនគណៈកម្មការក៏ដូចជាពុកម៉ែបងប្អូនពូមីងអ៊ំប្រុសអ៊ំស្រីចូលរួមទស្សនានៅស្ទូឌីយោទីនេះផ្ទាល់ក៏ដូចជាតាមគេអធិការផងដែរបាទបាទឥឡូវនេះសូមរីករាយជាមួយខ្ញុំបាទមួយបទទៀតបាទអរគុណបងប្រឹងស្រែកក៏ស្នេហ៍នៅតែនីរៀននេះឬមេរៀននៃជីវិតលំបាកខ្លួនធ្វើអ្វីម្ចាស់សំណប់មានបេះដូងខ្មៅងងឹតដួងចិត្តស្ងួនព្រះក្រហាយសាហាវមិនគិតក្រែងផ្លាសាវអស់ណៃរុងគៀងគ្មានឈប់ព្រាត់ចុងព្រាត់ទៅឲ្យឆ្ងាយជុំរៀងស្នែអង្គបំលៃរឹតតែគិតរឹតតែស្អប់រឹតតែខ្លោចសាចង់ទៅសាឲ្យគេគ្រប់គ្នាភ្លូដានមីយាតសំចិត្តអូនប្រាថ្នាវាចុងក្រោយនឹងស្គាល់លទ្ធផលមេរៀនសាសនាត្រូវជួសជុលទួងចិត្តរឿងអតីតខំជីកកប់ឲ្យបានជ្រៅសំឡាប់ចិត្តដែលមានអូឆ្លាក់ចាជាប់ក្នុងទ្រូបេះដូងត្រូវប្រសងជំរះរូបស្ងួនសន្សំចិត្តស្មោះជាថ្មីរត់ចុងសោះនឹងក្រំគ្រាជីវិតសោះវេលាព្រាត់ជុំព្រាត់ទៅឲ្យឆ្ងាយជុំរៀងស្នែអង្គកំឡៃរត់តែគិតរត់តែស្អប់រត់តែខ្លោចសាទៅជុំទៅសាឲ្យគេគ្រប់គ្នាភ្លូដានមីយាតសំចិត្តអូនប្រាថ្នាគ្រាចុងក្រោយនឹងស្គាល់លទ្ធផលមេរៀនសាសនាអ
ៀបលក់ដានមាយាទសំចិត្តអូនប្រាថ្នាគ្រាចុងក្រោយនឹងស្គាល់លទ្ធផលមេរៀនសាសនាអូហូសូមអបអរសាទរជូនអបអរជននីរតនាអូយមិនគួរជឿបាទជំរាបសួរព្រោះទេបងប្អូនផ្ទះដៃម្ដងទៀតម្ដងជាកម្លាំងចិត្តជូននីរតនាមួយអរគុណសំណួរដែលបងចង់សួរនីរតនាឬក៏មិនមែនទេបាទខ្ញុំបាទនីរតនាបងអូព្រោះថាច្រៀងមកយ៉ាងនៅខាងក្រោមមានគេខាងបុគ្គលិកក្រោយស្ដាប់តែសលេងថាជាបុលមែនអូប្រហែលបងដែរអូបាទឥឡូវនេះស្ដាប់ច្បាប់ពីគណៈកម្មការរបស់យើងបាទក្នុងការផ្ដល់ច្បាប់ជូនដល់រតនាវិញម្ដងសូមអញ្ជើញបាទលោកឈុនសវណ្ណរាជបាទផ្ដល់ច្បាប់ជូនបាទសូមអញ្ជើញបាទបាទអរគុណឃើញថារតនាសាងភាពភ្ញាក់ផ្អើលសម្រាប់បងក៏ដូចជាទស្សនិកជនទាំងអស់នៅក្នុងស្ទូឌីយោនិងនៅតាមគេហដ្ឋានប្អូនវិវត្តខ្លួនលឿនខ្លាំងមែនទែនបងស្មានដល់នៅក្នុងសប្ដាហ៍នេះល្អជាងសប្ដាហ៍មុនទៀតបងពេញចិត្តនឹងសមត្ថភាពរបស់រីរតនាសង្ឃឹមថាទស្សនិកជនគាត់នឹងវិនិច្ឆ័យនៅសមត្ថភាពរបស់ប្អូននៅក្នុងជប់នេះជូនពរឲ្យប្អូនជោគជ័យអរគុណជាបន្តសូមជួយលោកព្រាបសវណ្ណរតនាអូនចេះប្រើប្រាស់នៃសម្លេងបច្ចេកទេសបានល្អក្នុងពីបទនេះបងសូមសរសើរអរគុណជូនពរឲ្យប្អូនទទួលការវ៉ូតឲ្យបានច្រើននៅក្នុងពេលនេះអរគុណបាទអរគុណបាទឥឡូវនេះបន្តសូមជួយកញ្ញាអោសគុណកញ្ញាចាពិតជាមិនគួរឲ្យជឿបរោះសំឡេងផ្អែមមួយរូបអាចបកស្រាយចម្រៀងពីរបទអំបាញ់មិញយ៉ាងល្អបំផុតចាសាងភាពភ្ញាក់ផ្អើលនៅក្នុងចិត្តរបស់ខ្ញុំក៏ដូចជាទស្សនិកជនទាំងមូលសូមជូនពរឲ្យនីរតនាទទួលបាននូវសំឡេងគាំទ្រពីទស្សនិកជនឆ្ពោះទៅវគ្គផ្ដាច់ព្រ័ត្រនៅសប្ដាហ៍ក្រោយចាអរគុណច្រើនជាបន្តសូមជួយលោកលោកបាយរិទ្ធខ្ញុំចង់បដូរនៅការសរសើររបស់ខ្ញុំទៅជាពាក្យជូនពរវិញពីព្រោះរតនាធ្វើឲ្យខ្ញុំរំភើបនិងកោតសរសើរចំពោះសមត្ថភាពរបស់ប្អូនរៀងរាល់សប្ដាហ៍ទាំងអស់ដូច្នេះនៅក្នុងថ្ងៃនេះបងជូនពរឲ្យរតនាឆ្ពោះទៅកាន់វគ្គ live show បានដូចបំណងបាទអរគុណបាទវគ្គផ្ដាច់ព្រាត់បាទបាទអញ្ចឹងតាមពិតទៅរំភើបពេកបាទគណៈកម្មការទាំង4រូបអញ្ចឹងអរគុណច្រើនការផ្ដល់នៅចបល់ហើយជូនពររតនាដូចគ្នាអាចបន្តទៅវគ្គផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយណាអបអរសាទរជូនអបិជននីរតនានីមលមិនដែរគិតមិនឡើយតាមពិតទៅគឺជាពេលវេលាមួយដែលពិបាកសវត្តីធីរិកាសៅឧត្តមនីរតនាទាំង4បាទល្អដូចគ្នាប៉ុន្តែសូមបញ្ជាក់ជូនបាទម្ដងទៀតណាសម្រាប់បេក្ខជននីរតនាចា៎បាទមានលេខសម្គាល់លេខ4បើសិនជាពេញចិត្តសូមកុំភ្លេចបោះឆ្នោតជូនប្រិមិត្តទូទាំងសិកជនការអភិវឌ្ឍខ្លួនក៏ដូចជាការអភិវឌ្ឍនៅសមត្ថភាពរបស់បេក្ខជនបេក្ខនារីម្នាក់ម្នាក់នៅក្នុងសប្ដាហ៍នេះហាក់បីដូចគឺជាចំណុចមួយដ៏ពិសេសក្នុងការអូសទាញការផ្ញើសារគាំទ្រពីសំណាក់ទស្សនិកជនកាន់តែច្រើនឡើងច្រើនឡើងបាទសម្រាប់ខ្ញុំបាទនៅតែសរសើរសម្រាប់បេក្ខជននេះហើយទៅស័ក្តិសមជាបេក្ខជនសម្រាប់កម្មវិធីលំដាប់ពិភពលោក Cambodian Idol ប៉ុន្តែការបង្ហាញសមត្ថភាពរបស់បេក្ខជនបេក្ខនារីទាំង4នៅក្នុងសប្ដាហ៍នេះមិនទាន់បញ្ចប់ទេដែលហៅថាលក្ខន្តិកៈនៅក្នុងសប្ដាហ៍នេះគឺតម្រូវឲ្យអ្នកទាំង4ដែលជាបេក្ខភាពប្រឡងនៅក្នុងកម្មវិធីរបស់យើងធ្វើការបកស្រាយនៅបទចម្រៀងចំនួន2ជុំសូមជម្រាបជូនថាជុំទី2រឹតតែប្លែករឹតតែពិសេសអស្ចារ្យជាងសប្ដាហ៍រដងប៉ុន្តែមុននឹងបង្ហាញជូនពីកម្មវិធីសំពេលអនុញ្ញាតសម្រាប់បន្តិចសិន